ស្វាគមន៍មកកាន់ Cambodia Flash News អន្តរជាតិប្រធានាធិបតីចិនលោកស៊ីជីងពីងចេញមុខប្រមាណដល់ភាគីពាក់ព័ន្ធជំវិញការកើនឡើងភាពតានតឹងនៃសង្គ្រាមត្រជាក់នៅតំបន់អាស៊ីប៉ាស៊ីហ្វិកថ្លែងក្នុងវីដេអូថតទុកសម្រាប់វេទិកា CEO នៃកិច្ចប្រជុំកម្ពុជាស្ដីពីកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចអាស៊ីប៉ាស៊ីហ្វិកហៅកាត់ថា APEC លោកប្រធានគណៈបកកុម្មុយនីសចិនស៊ីជីងពីងបាននិយាយសម្ដៅពន់ពងលើរបបមនោគមវិជ្ជាឬការបង្កើតនិន្នាការចេញពីសំណាក់មហាប្រទេសរីចម្រើនខណៈដែលអ្នកវិភាគគិតថាចិនចង់និយាយប្រមាណលើសហរដ្ឋអាមេរិកតែម្ដងលោកបានលើកឡើងថាតំបន់អាស៊ីប៉ាស៊ីហ្វិកមិនអាចនឹងពិតជាមិនគួរធ្វើឲ្យខ្លាចជាតំបន់សមរភូមិសង្គ្រាមត្រជាក់នោះទេវានឹងមិនផ្ដល់លទ្ធផលល្អឡើយក្នុងនេះចិនចង់ប្រមាណដល់សហរដ្ឋអាមេរិកជំវិញការជ្រៀតជ្រែកផ្សេងៗនៅតំបន់អនុប៉ាស៊ីហ្វិកដូចជាសិទ្ធិមនុស្សស៊ីនជាងឯករាជ្យកោះតៃវ៉ាន់នឹងការបញ្ចុះបញ្ចូលសម្ព័ន្ធមិត្តដូចជាជប៉ុនអូស្ត្រាលីឥណ្ឌាក្តីដែលធ្វើឲ្យមានចំនួនជាប់មករហូតមិនមានពេលធូរស្បើយតែទោះជាយ៉ាងណាភាគីទាំងពីរក្រុងនឹងជួបគ្នាតាមវីដេអូ Conference នៅដំណាក់ឆ្នាំនេះដើម្បីទល់មុខគ្នាឲ្យដឹងសរខ្មៅច្បាស់លាស់តម្លៃប្រេងទំនងជានឹងបានធូរស្រាលក្នុងពេលឆាប់ៗនេះបន្ទាប់ពីសហរដ្ឋអាមេរិកត្រៀមបញ្ចេញទុនបំរុងរបស់ខ្លួនសម្រាប់ការផ្គត់ផ្គង់ដើម្បីទម្លាក់ឧបាយកលទីផ្សារយោងតាមការចេញផ្សាយរបស់ភ្នាក់ងារសារព័ត៌មាន Reuters នៅរុស្ស៊ីថ្ងៃប្រហ័ននេះបានឲ្យដឹងពីដំណឹងដ៏រីករាយមួយពាក់ព័ន្ធនឹងសេចក្តីដាក់ស្នើរបស់ប្រធានាធិបតីអាមេរិកលោកជូបៃដិនទៅកាន់ក្រុមប្រឹក្សាសេដ្ឋកិច្ចជាតិនិងគណៈកម្មការពាណិជ្ជកម្មសហព័ន្ធដោយនឹងបញ្ចេញទុនបំរុងរបស់ខ្លួនសម្រាប់ការប្រើប្រាស់ឲ្យបានគ្រប់គ្រាន់និងពិសេសមានគោលបំណងរត់បញ្ច្រាស់អតិផរណាធ្វើឲ្យតម្លៃប្រេងធ្លាក់ចុះមកដល់ភាពប្រក្រតីវិញលោកបានផ្ដល់មូលហេតុថានៅពេលដែលប្រេងកើនឡើងថ្លៃអត្រាការប្រាក់នៅធនាគារកណ្ដាលអាមេរិកកាន់តែខ្ពស់ហើយគោលនយោបាយរូបិយប័ណ្ណកាន់តែតឹងតែងដូច្នេះអាមេរិកត្រូវតែបញ្ចេញទុនត្រៀមទុករបស់ខ្លួនដើម្បីជួយបញ្ជាហានិភ័យនេះទប់ស្កាត់ល្បិចកលទីផ្សារអន្តរជាតិទន្ទឹមនឹងនេះអ្នកប្រើប្រាស់ទាំងឡាយជុំវិញពិភពលោកពិសេសនៅសហរដ្ឋអាមេរិកផ្ទាល់ប្រកាសជាសប្បាយចិត្តនៅពេលបានឮដូច្នេះតែយើងក៏មិនទាន់អាចធានាបានផងដែរព្រោះមហាអំណាចប្រេងក្នុងពិភពលោកនៃសម្ព័ន្ធ OPEC Plus ដូចជារុស្ស៊ីអារ៉ាប់ក្តីគឺហាក់មិនសប្បាយចិត្តទេខណៈដែលខ្លួនចង់ទទួលបានប្រាក់ចំណេញឲ្យបានច្រើនតែអាមេរិកបែរជាធ្វើបែបនេះអ្នកដឹកនាំអាមេរិកមេសិចកាណាដានឹងជួបគ្នានៅក្នុងកិច្ចប្រជុំកំពូលលើកដំបូងរយៈពេល5ឆ្នាំសម្រាប់ការដោះស្រាយវិបត្តិជំងឺ COVID-19 ព្រមទាំងខ្សែសង្វាក់ផ្គត់ផ្គង់ពាណិជ្ជកម្មយោងតាមការចុះផ្សាយរបស់បណ្ដាញសារព័ត៌មាន Reuters បានឲ្យដឹងកាលពីថ្មីនេះថាភាគីទាំងបីដែលចូលរួមមានដូចជាប្រធានាធិបតីអាមេរិកលោក Joe Biden ភាគីកាណាដាលោក Justin Trudeau និងប្រធានាធិបតីមេសិចលោក Andrés Manuel López Obrador អ្នកទាំងបីនឹងជួបគ្នាដោយផ្ទាល់នៅថ្ងៃទី18ខែវិច្ឆិកាខាងមុខនេះដោយជជែកពិភាក្សាអំពីការដោះស្រាយវិបត្តិជំងឺ COVID-19 និងពិសេសគឺផ្ដោតទៅលើការបង្កើនខ្សែសង្វាក់ផ្គត់ផ្គង់ពាណិជ្ជកម្មទំនិញសេវាកម្មជាត្រីភាគីព្រមទាំងនៅអាមេរិកខាងជើងឲ្យកាន់តែមានភាពប្រកួតប្រជែងជាមួយនេះមេសិចនឹងលើកយកការអភិវឌ្ឍនៅអាមេរិកកណ្ដាលមកនិយាយផងដែរដើម្បីជាគោលដៅជួយដល់សេដ្ឋកិច្ចប្រជាជនឲ្យមានការងារធ្វើគ្រប់គ្នាគួរឲ្យដឹងថាវត្តមានរបស់មហាអំណាចអាមេរិកគឺជាកម្លាំងដ៏ធំខានមិនបានសម្រាប់ក្រុមប្រទេសភូមិផងរបងជាមួយដូចជាមេសិចជាដើមព្រោះប្រទេសនេះគឺពឹងផ្អែកអាមេរិកស្ទើរទាំងស្រុងលើវិស័យនាំចេញនិងនាំចូលសូមអរគុណសម្រាប់ការតាមដាន Cambodia Flash News អន្តរជាតិ។